ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយគឺដូចតែឡើយនេះគឺយើងបានមកធ្វើជាពិសេសការញ៉ាំមីមីខ្រីអាហ្នឹងមិនមីនឹងប្រទេសខ្រីអាហ្នឹងគេហៅឈ្មោះវាឈ្មោះមីវូដាសសួស្តីអ្នកទាំងអស់គ្នាតើមកពីកែដោះនៅក្រេហើយចេះចេះក្រេទៀតហ្នឹងហើយគេដាក់សរខ្មែរនេះប៉ុណ្ណានេះអឺមើលសោះចេះក្រេអូយចេះក្រេនេះនេះមីវូដាសគុនទីទៀតអឺងាប់ដោយគឺមានប្រខ្មាត់អត់ទេអត់ទេយល់នឹងស្នាអត់ទេដូរគ្នាទៅអត់ទេអានេះគុនពីនេះយើងអត់ចេះក៏ហើយមកឥឡូវយើងធ្វើការដាក់ចុះចុះចុះគំនិតច្នៃចាក់មួយគ្នាមកហ្នឹងហើយអ្នកនរគ្នាឥឡូវនេះគឺយើងធ្វើការស្រោះមីវូដាហើយជាដំបូងឥឡូវនេះគឺយើងបានមីហើយដាក់ចូលទឹកក្តៅដាក់ចូលមីខាមីខាអង្គុយនៅក្នុងផ្ទះតែបាយក្រោយយើងមានមីបាយយើងគូមកនៅឡើយដងឥឡូវនេះគឺយើងចាប់ដើមស្រស់ដាក់ចានហ្នឹងហើយបងប្អូនឥឡូវនេះវិធីឆុងរបស់យើងគឺបានស្រុកមីឆ្អិនណាស់បន្ទាប់មកដាក់សារាយនិងល្ងព្រោះថាមានគ្រឿងផ្សំរបស់វាស្រាប់ហើយនៅក្នុងកញ្ចប់មីហ្នឹងអូសម្រាប់ប៉ុណ្ណឹងចំណងទៅហើយហើយនេះគឺជាទឹកជ្រលក់ទឹកជ្រលក់អីទឹកម្ទេសមីនិងអូនេះចំណងទៅហើយយើងចាប់ដាំច្របល់ឥឡូវនេះមីបូដារបស់យើងគឺបានរួចរាល់នេះនឹងអញម្ដងហ៎ឥឡូវនេះធ្វើការស្រង់មីស្រង់វាចូលអស់សិនហើយចេញមកវិញមកកាច់យកស្អីតែដាក់យើងដាក់ចានសិនចាំស្រង់អូខេបន្ទាប់ពីខ្ញុំដាក់មីហើយដាក់ល្ងស្រាយយ៉ាស្រាយសមុទ្រអត់ធ្វើការដាក់ទឹកម្ទេសដាក់មកចាក់តិចគេដាក់ខ្លួនឯងអត់អីអញ្ចឹងអញ្ចឹងមកតែខ្ញុំដាក់ខ្លួនឯងអត់ទេអត់ទេអត់ទេដាក់ខ្លួនឯងប៉ែមើលអាចលឿនមកចាក់តិចតិចទេស្រួយពេកនេះអឺឃើញអូយអូយតែទាំងអស់មិនឆ្ងាញ់អត់ទេអត់ចេះហូបទាំងអស់ទេអូខេឥឡូវតាមពីយើងដាក់អាស្ទីកទឹកម្ទេសហ្នឹងឲ្យខ្ញុំកោច្រវល់វាចូលគ្នាមកអូយមើលមីដូចកសៃព្រូតនឹងឯងអាក្រក់មើលថ្ងៃនេះអ្នកគ្នាឥឡូវនេះគឺយើងធ្វើការជៀនប្រភពម្ដងយកខាងជាងគឺជៀនមួយយ៉ាងមួយក្រាប់ខំដាក់ខ្ញុំជៀនដំបូងគឺយើងដាក់ទេហើយបាក់យ៉ាចាក់ខ្លាញ់វ៉ាវប៉ុណ្្នឹងក៏បានដែរគឺយើងដាក់ទៅតែឥឡូវនេះគឺយើងធ្វើការគូបង្គីឥឡូវបើយើងគឺយើងជៀនគ្រាប់ខ្ញុំបើថ្ងៃជៀនខ្លួនណាយើងដឹងថាថ្ងៃចង់បានប៉ុណ្ណាអ
ជាមួយយើងម្ដងណាអូមើលខ្លាំងតិចសុំតិចទៀតសុំជំនួយជុំពុកអូអាអូខេឥឡូវនេះមកវានេះចាំមួហើយហើយអញជិះពងទីបានចាំអូខេអូយឈឺឈឺតើដាក់ចានអូ my god ហឹមដាក់ចានចកស្រាច់នឹងឯងអ្នកគ្នាឥឡូវនេះគឺមានប៊ូដាបើយើងក៏បានធ្វើទ្រក់ហើយអញ្ចឹងគឺខ្ញុំមាន challenge មួយអ្នកគេញ៉ាំអស់មកគឺជាអ្នកឈ្នះណាអ្នកខ្ញុំប្រកាសជិះឃើញថាការញ៉ាំហត់ដងគឺខ្ញុំតែងតែឈ្នះរហូតគឺសាមត្ថភាពធំហ្មងឥឡូវជួយហបតិចមកចាប់ដើមនេះ Vậy nhanh à hay xoay mình tần កាប់ជ្រៀងអាគ្នាណាតែកតិចហ្នឹងក៏មិនស្អាតស្អាតណាហ្នឹងមិនតើតែឆ្នាំបងការញ៉ាំដូចនេះខ្ញុំឆ្នាំទៀតឯងហ្នឹងឯងមកទូគេខំប្រឹងកណ្ដាញ៉ាំអស់ហ្នឹងបងស្ងៀមស្ងៀមអត់គេញ៉ាំដឹងឯងអត់សោះដូចមិនដឹងដែរថាឆាឡែនហ្នឹងហើយឥឡូវនេះកាន់ញ៉ាំអស់គាត់គឺញ៉ាំអស់ហើយតែញ៉ាំអស់ខ្លួនខ្ញុំហ្នឹងហើយគឺខ្ញុំញ៉ាំអស់មុនអញ្ចឹងសូមអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងសូមពុកម៉ែបងប្អូនកុំភ្លេច Subscribe កុំសញ្ញាឬកុំដឹងដើម្បីទទួលបានវីដេអូថ្មីថ្មី Bye bye ងាប់អូយ៉ាងខ្លាំងចង់ខ້ອຍសុំញ៉ាំម្ដង